អ្នកគ្រប់អាយុត្រៀមខ្លួនទៅចុះឈ្មោះបោះឆ្នោតការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅប្រព្រឹត្តទៅនៅថ្ងៃទី 29 ខែកក្កដាឆ្នាំ 2018ដូច្នេះយុវជនដែលកើតមុនឬត្រឹមថ្ងៃទី 30ខែកក្កដាឆ្នាំ 2000គឺអាចបោះឆ្នោតបានហើយ សូមយុវជនដែលគ្រប់អាយុបោះឆ្នោតទៅធ្វើអត្តសញ្ញាណប័ណ្ណនិងទៅចុះឈ្មោះបោះឆ្នោតដែលបានគ្រប់គ្នាផលិតដោយ Comfrel